បាទសូមគោរពជម្រាបសួរទៅកាន់ប្រូទាំងអស់គ្នាវើត្រឡប់មកកាន់វីដេអូថ្មីទៀតហើយក្នុង Channel Like Age អូខេវគ្គនេះផងដែរគឺខ្ញុំបានដែលសន្យាការពីវីដេអូមុនផងដែរគឺខ្ញុំនឹងប្រាប់អំពីរឿងនៃការដែល Download PUBG ដែលមានដែលវគ្គដែលមានដែលខ្មោច Zombie ហ្នឹងហើយហើយខ្ញុំសូមអរគុណមែនទែនសម្រាប់ដែល View សម្រាប់ដែលកន្លះថ្ងៃគឺបាន400 View ជាងហ្នឹងហើយ402 View ហ្នឹងហើយអូខេហើយ Comment គឺចំនួន18សិតតែ Comment អ្នកដែលចង់ដឹងឬក៏ចង់ធ្វើការ Download ខ្ញុំអរគុណខ្លាំងមែនទែនសម្រាប់ការ Comment ហើយនឹងដែលអ្នក Like គឺ71អ្នក dislike 2អ្នកអត់អីទេហ្នឹងហើយអូខេហ្នឹងហើយគឺគាត់សរសើរគាត់អីចឹងហ្នឹងហើយមាន comment ល្អល្អច្រើនមែនទែនហើយនឹងមានការសួរតាក់ទងនឹង game មួយហ្នឹងអូខេខ្ញុំនឹងប្រាប់ឥឡូវនេះគឺ game មួយហ្នឹងគឺសម្រាប់ដែល RAM 3G ឬ 4G យើងលេងបាន smooth សម្រាប់យើងប្រើជាមួយនឹងកម្មវិធីជំនួយហ្នឹងហើយឥឡូវយើង game មួយនេះខ្ញុំបានលុបចោលដោយសារតែខ្ញុំធ្វើការបង្ហាញអំពីរបៀបនៃការ download អញ្ចឹងខ្ញុំសូមលុបចោលវាអូខេឥឡូវយើងធ្វើការ download តែម្ដងកុំឲ្យគេខាតពេលយូរកុំភ្លេចចុច like នេះមួយបើសិនជាពេញចិត្តនៅក្នុងវីដេអូមួយនេះផងដែរអូខេឡើងជើងយើងចូលទៅជ្រោមឬក៏ចូលទៅក្នុង description របស់ខ្ញុំបាទប្រូបងប្អូនគ្នាបាទចូលទៅវាចេញតម្រងបែបហ្នឹងហើយពេលដែលយើងចូលកន្លែង description link សម្រាប់ download នៅ beta ក្នុងលេង the game PUBG ហ្នឹងពេលហ្នឹងហើយគឺយើងអាចស្លេចនៅ server ផ្សេងផ្សេងអានេះគឺជារបស់ដែល Android គឺ version Android ហើយនេះគឺជា iOS បើសិនជាប្រូបងប្អូនគ្នាមាន iPhone iPad អីក៏យើងអាចដែលតម្លើងក្នុង gamebeta ថ្មីនេះដែរគឺវាបានអាប់ដេតអញ្ចឹងហើយបើសិនជាយើងមានដែលទូរស័ព្ទប្រភេទ Android iOS ផ្សេងនេះគឺ Android ផ្សេងនេះហ្នឹងហើយគឺវាមានបែងចែកអញ្ចឹងគឺវាមានដូចគ្នាអញ្ចឹងខ្ញុំសូមដែលស្លេចយក Android អូខេហ្នឹងហើយពេលដែលស្លេចយកហើយប្រូបងប្អូនគ្នាឥឡូវយើងរង់ចាំវាបន្តិចសិនទៅពេលស្លេចមិញហ្នឹងដោយសារតែ game ហ្នឹងខ្ញុំបាន download នៅក្នុង file ហើយអញ្ចឹងវានៅក្នុង file ហ្នឹងហើយអញ្ចឹងយើងជិះកន្លែង download នេះទៅគឺវា download ក្នុង file ហើយវាមានតែ APK ទេប្រទបគ្នាវាអត់មានពលា file ញ៉ៃញ៉ៃទេអញ្ចឹងបើសិនជាយើងអត់ដឹងថារូននៅឯណាឥឡូវយើងចូលទៅក្នុងដែលឯកសាររបស់យើងមកក្នុង file ហ្នឹងយើងស្លេចមកកន្លែង download នេះមកនេះកន្លែងនេះអញ្ចឹងយើងចុចចូលកន្លែង download មកហ្នឹងហើយនេះ i game ចំណាំប្រទបគ្នាវាមានទំហំ G.85 MB អញ្ចឹងវាធំគួរសមសម្រាប់ទូរស័ព្ទរបស់យើងត្រឹម RAM 3G 4G ឬ 6G អញ្ចឹងយើងលេងគឺ smooth ខ្លាំងមែនទែននឹងចាប់ពី 4G ទៅ 6G ខ្ញុំនិយាយអញ្ចឹងណាបើសិនជា RAM ក្រមប៉ុណ្ណាខ្ញុំអត់អះអាងថាវាលេងល្អហើយមិនល្អអញ្ចឹងហ្នឹងហើយអញ្ចឹងយើងធ្វើការចុចមួយមកបន្តមកទៀតចាំរងចាំវាសិនដល់ថាតើវាជា ABK ទំហំវាធំអញ្ចឹងណាវាអត់មាន file ពលាអីចឹងទេហ្នឹងអញ្ចឹងហើយយើងតរងចាំវាបន្តិចហ្នឹងហើយអញ្ចឹងកុំគិតថាវាយូរម៉េះអីម៉េះបើសិនជាទូរស័ព្ទរបស់យើងរៀងដែល memory ផ្ទុករៀងតិចអីប្រហែលជាវាអត់អាចឲ្យយើងដែល install បានទេអញ្ចឹងវាធ្វើការអត់មានឲ្យយើងដែល install open ទេគឺវាចេញតានេះទេចេញតាខ្លោះតែប៉ុណ្ណឹងឲ្យយើងនឹងថយទៅវិញអញ្ចឹងណាហើយអញ្ចឹងបន្តមកយើងចុចតម្លើងវាមកហ្នឹងហើយហើយបន្ទាប់ទៀតកុំតន់អាចចុចបិទនៅវីដេអូមួយនេះអញ្ចឹងចាំមើលតិចទៀតដោយសារតែវាមានចំណុចតិចតួចដែលយើងគួរតែស្វែងយល់បន្ថែមរៀងយូរបន្តិចព្រោះបងប្អូនហ្នឹងហើយរៀងយូរទៀតអញ្ចឹងចាំមើលសិនណាពួកអីខ្ញុំត្រូវការបង្ហាញនៅបន្ទាប់ទៀតវារៀងយូរបន្តិចហើយដោយសារតែវាមានទំហំជិត 2G ដែរហ្នឹងព្រោះបងប្អូនតែសម្រាប់ PUBG និង Rule of Survival របស់ខ្ញុំប្រៀបធៀបចង់និយាយថា smooth និង smoothចាញ់តែ PUBG smooth ជាងប្រទបគ្នាទោះបីទំហំវាលបាលបាគ្នាឬក៏ស្មើគ្នាក៏ដោយតែ PUBG smooth ជាងឥឡូវយើងចាំមើលទាំងអស់គ្នាអូខេឥឡូវយើងចុចដែល open តែម្ដងទៅធ្វើការបើកវាហើយតម្រងរបស់វាចេញដំបងដោយតែ PUBG បោះ global ដែរព្រោះអីវាអាកន្លែងតម្រងដំបងនោះវាអត់មានបានកែឬក៏អភិវឌ្ឍផ្សេងផ្សេងឲ្យវាប្លែកទេអញ្ចឹងវាដូចតែគ្នាទេប៉ុន្តែពេលទៅចូលទៅដល់លេងគឺវាមាន mapអ៊ីរីហ្គែនប៉ុន្តែវាមានដាក់បញ្ចូលនៅដែលខ្មោច zombie ព្រោះបងប្អូនខប់មែនទែនឥឡូវយើងរង់ចាំវាបន្តិចសិនហ្នឹងហើយឥឡូវវាចេញហើយហ្នឹងហើយចាំមើលតិចសិនអូខេកន្លែងហ្នឹងគឺកន្លែងហ្នឹងយើងជួយអាចបានទេព្រោះបងប្អូនឃើញទេយើងស្លេកក៏បានដែរអញ្ចឹងជំរឹះដែលល្អយើងជួយអាកន្លែងនេះមួយមកហើយកន្លែងនេះមួយមកហ្នឹងហើយឲ្យវាចេញលក្ខណៈដូចពណ៌បៃតងបន្តមកទៀតយើង log in ចូលនៅ Facebook របស់យើងអញ្ចឹងទៅវាដែល support ឲ្យយើងនឹងធ្វើការដំណើរការក្នុងការលេង game មួយហ្នឹងអូខេពេលខ្លះតែខ្ញុំអត់ដឹងដែរដំបូងខ្ញុំអត់ជុំឆ្ងល់មែនទែនហើយក៏អត់ចូលអញ្ចឹងអត់ដំណើរការអញ្ចឹងដល់ពេលយើងធ្វើអញ្ចឹងវាអីដំណើរការធម្មតាហ្នឹងហើយឥឡូវយើងទៅបន្តទៀតឲ្យដឹងតែជាក់ស្ដែងថាវាមានតែ map ហ្នឹងអត់វាមានតែខ្មោចហ្នឹងអត់ហ្នឹងហើយខ្មោច zombie ហ្នឹងអត់ឥឡូវយើងចាំមើលបងប្អូនអូខេអ៊ីនធឺណិតខ្ញុំ slow ទៀតហើយប្រាប់បងប្អូនឲ្យតែចេញកន្លែងនេះគឺ slow ខ្លាំងមែនទែននេះប្រាប់បងប្អូនឃើញហើយបាទឃើញហើយ
โอเคงั้นวิดีโอมีนึงโดยที่มีแต่ปนังบ่ซั่นสิเพิ่นเจ็ดกําพลึจิไลฟ์เนี่ยมวยมาชื่อคอนโทรลญุกําพลึจิบ่ต้อง Subscribe ได้รูปกระดังในคอนเทนต์ Like เอ๊ะพ้องโอเคนั้นให้ชื่อมือวิดีโอมุ่นๆพ้องสมอบคุณสําหรับการตามดานสมอบคุณสมเคารพนึงจิมเรียบเรียง